កាលពីព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2014នេះគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តដែលដឹកនាំដោយលោកជំទាវគួយណាលីនខំមុនសុងអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបាននាំយកអំណោយដល់ថ្លៃថ្លារបស់សម្ដេចគតិប្រិទ្ធបណ្ឌិតមុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាប្រគល់ជូនដល់គ្រួសាររងគ្រោះដោយសារតែខ្យល់កន្ត្រាក់កាលពីរសៀលថ្ងៃទី23ខែមេសាឆ្នាំ2014កន្លងទៅនេះតាមសេចក្តីរាយការណ៍របស់លោកមាសវិសុទ្ធអភិបាលនៃគណៈអភិបាលស្រុកពួរបានឲ្យដឹងទៀតថាកាលពីរសៀលថ្ងៃទី23មេសាឆ្នាំ2014មានខ្យល់កន្ត្រាក់មួយយ៉ាងធំដែលលាយឡំទៅដោយនឹងដំណក់ទឹកភ្លៀងបានធ្វើឲ្យប៉ះពាល់ទៅដល់នឹងលើភូមិសាស្ត្រស្រុកអង្គរជុំនិងស្រុកពួរដែលមានទាំងអស់ចំនួននឹង6ឃុំមាន12ភូមិដែលធ្វើឲ្យរលំផ្ទះ13ខ្នងនិងរបើកដំបូលផ្ទះចំនួន64ខ្នងព្រមទាំងធ្វើឲ្យរបួសមនុស្សចំនួន3នាក់ផងដែរលោកសុំសំអននាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានធ្វើសេចក្តីរាយការណ៍អំពីស្ថានភាពរងគ្រោះនិងប្រភពជំនួយសង្គ្រោះព្រមទាំងអំណោយដែលត្រូវចែកជូនបងប្អូនប្រជាពលរដ្ឋទាំង80គ្រួសារក្នុងនោះមុង1ភួយ1សរង1ក្រមា1កន្ទេល1ស្លាបព្រា5ចាន5ឆ្នាំង1តង់កៅស៊ូ1អង្ករ25គីឡូក្រាមផងដែរក្នុងនាមអាយដាមខំប៊ុនសុងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តនិងជាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបលោកជំទាវគួយណាលីនក៏បានមានប្រសាសន៍សម្ដែងសម្ដីជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះរលំផ្ទះទាំងអស់ព្រមទាំងបានសម្ដែងនៃការសោកស្ដាយជាពន់ពេកចំពោះបងប្អូនដែលបានរងគ្រោះនៅឧបទ្វីហេតុដោយខ្យល់កន្ត្រាក់ដែលបណ្ដាលឲ្យរលំផ្ទះមានមនុស្សរងរបួសនេះលោកជំទាវក៏បានបន្តទៀតថាក្នុងនាមកាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិប្រិទ្ធបណ្ឌិតមុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏មិនទុកឲ្យបងប្អូនប្រជាពលរដ្ឋរងទុក្ខលំបាកក្នុងគ្រោះមហន្តរាយណាមួយដែលកើតឡើងក្នុងមូលដ្ឋានរបស់ប្រជាពលរដ្ឋឡើយដោយពាក្យស្លោកថាទីណាមានទុក្ខលំបាកទីនោះមានកាកបាទក្រហមជានិច្ចជាស្ដែងថ្ងៃនេះដោយទទួលបានព័ត៌មានថាមានប្រជាជនរងគ្រោះធម្មជាតិនៅស្រុកអង្គរជុំនិងស្រុកពួរយើងបានបញ្ជូននឹងក្រុមអ្នកសមាជិកកាកបាទក្រហមកម្ពុជាប្រចាំស្រុកខុំចុះស្រង់នៅផលលំបាកព្រៀមព្រៀមហើយនៅថ្ងៃនេះគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានរៀបចំនៅអំណោយសង្គ្រោះបន្ទាន់ដើម្បីយកមកចែកជូនបងប្អូនផងដែរលោកជំទាវក៏បានមានប្រសាសន៍បញ្ជាក់ផងដែរថាសម្ដេចយេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាព្រមទាំងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មិនទុកឲ្យបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះនៅកណ្ដោយកណ្ដែងនិងស្លាប់ដោយអត់អាហារនិងគ្មានជំរកនោះឡើយលោកជំទាវគួយណាលីនបានមានប្រសាសន៍បន្ថែមទៀតថាបើទោះបីជាអំណោយទាំងនេះវាមានលក្ខណៈតិចតួចក្តីវាសងទៅនឹងការខូចខាតការខ្វះខាតរបស់បងប្អូនដែលរងគ្រោះក៏ពិតមែនតែជាស្មារតីយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំខេត្តក៏ដូចជាថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដើម្បីជួយសម្រាលនិងសម្រួលដល់ការលំបាករបស់បងប្អូនបានមួយរយៈផងដែរ